ពេលីអូនកំពុងធ្វើអ្វីតើរូបស្រីមាននឹកមកទេហើយបងវិញនឹកស្នេហ៍នឹកគ្រាដែលធ្លាប់នៅក្បែរគ្នាគ្រាកន្លងឲ្យបងសុំទោសរកកំហុសដែលបងបានសាងរាទៀតបងបានគឺបងជាមនុស្សដែលចោលទៅស៊ី